ទស្សនិកជនទាំងគ្នាស្វាគមន៍មករៀនរបស់ podcast ដែលយើងនិយាយតាក់ទងពីកំណត់មួយចំនួនដែលអាចធ្វើឲ្យជីវិតយើងកាន់តែប្រសើរហើយថ្ងៃនេះខ្ញុំចង់ចែករំលែកតាក់ទងពីការផ្លាស់ប្ដូរការកែប្រែខ្លួនឯងជាធម្មតាពេលដែរយើងគិតថាយើងចង់ផ្លាស់ប្ដូរកែប្រែខ្លួនឯងគឺថាផ្លាស់ប្ដូរទៅមួយផ្លែតគឺបានព្រមព្រៀងហ្មងប៉ុន្តែចំពោះខ្ញុំទៅតាមបទពិសោធន៍ក្នុងរយៈពេលប្រហែលជាឆ្នាំមុនដែលខ្ញុំយល់គឺថាការផ្លាស់ប្ដូរគឺវាត្រូវការពេលវេលាដែរហើយការដែលយើង come រហ័នពេកក៏វាជាឧបសគ្គមួយដែររៀបរៀងយើងឲ្យទៅមុខដែរហើយថ្ងៃនេះខ្ញុំចង់ចែករំលែកតាក់ទងពីការផ្លាស់ប្ដូរ10ដែលខ្ញុំមានសម្រាប់ខ្លួនឯងក្នុងរយៈពេល10ឆ្នាំមុនហ្នឹងព្រោះថាបើខ្ញុំក្រឡេកមើលទៅក្រោយគឺថាក្នុងរយៈពេល10ឆ្នាំហ្នឹងគឺវាមានការប្រែប្រួលច្រើនមែនតសម្រាប់ខ្លួនខ្ញុំហើយការសម្លឹងមើលតាក់ទងពី10នេះគឺខ្ញុំឃើញថាពីមួយឆ្នាំទៅមួយឆ្នាំគឺមានតែមួយទេដែលថាវា significant វាធំជាងគេហ្មងមិនមែនមានន័យថាមានការផ្លាស់ប្ដូរផ្សេងផ្សេងតែ ការផ្លាស់ប្តូរមួយដែលថាជួយខ្ញុំសម្រោគទៅមុខសម្រាប់ឆ្នាំក្រោយ ហើយវាជាអវ័យមួយដែលថាវានៅទេសម្រាប់ខ្លួនខ្ញុំគឺដូចថាពីមួយឆ្នាំទៅមួយឆ្នាំដូចថាវាជើងដើរមួយច ihien ដែលថាច្បាស់លាស់ហ្មងគឺតែមួយប៉ុន្តែមួយច ihien វានៅទេដែលជាប់ដល់ថប់ថ្ងៃហ្នឹងហើយបើមើលចំណុចផ្ដើមនៃ10ឆ្នាំមុនគឺតាំងពីឆ្នាំ2013ហើយឆ្នាំ2013ហ្នឹងគឺខ្ញុំទៅតើរៀនបានសិកខាវិជ្ជាល័យឆ្នាំទី1បានប្រហែលខែអញ្ចឹងគឺថាវាជាចំណុចមួយដែលថាវាមានអវ័យថ្មីជាឆ្នើមព្រោះថាខ្ញុំអាយុ18ឆ្នាំហើយនៅសិកខាវិជ្ជាល័យការសិក្សាក៏វា ក៏ពីមុនហើយវាជាពេលមួយដែលថាខ្ញុំត្រូវចាត់ដានគិតទៅទៅពីណាគាត់ខ្លួនឯងខ្លាំងមែនតើអ្វីមួយដែលកើតឡើងក្នុងឆ្នាំ2003ដែលថាខ្ញុំ appreciate ជាងគេហ្នឹងគឺថាមានចំណុចមួយដែលខ្ញុំបានទៅធ្វើជា chain program មួយនៅប្រទេសចិនហើយ program ហ្នឹងរំទៅដោយអង្គការយុវជនឯគឺវាមិនមែនទៅដោយរដ្ឋាភិបាលអីទេហើយដោយសារហេតុហ្នឹងទេក៏វា low ទៅទៅ funding ដែរហើយដោយសារវា low funding ហ្នឹងគឺថាវាក៏មិនមែនជាអ្វី fancy ដែរហើយដោយសារវាអត់ fancy ហ្នឹងក៏ ខ្ញុំអាចមើលឃើញតាក់ទងពី reality នៅពិភពលោកខាងក្រៅដែរព្រោះនៅក្នុង training program នឹងដូចជា4 5អាទិត្យដែលថាខ្ញុំបានទៅនឹងគឺថាខ្ញុំស្ម័គ្រចិត្តខ្លួនឯងធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសហើយការដែលបង្រៀននឹងគឺថាមួយអាទិត្យមួយអាទិត្យគឺថាគេផ្លាស់ប្ដូរសាលារហូតដូចថាអាទិត្យមួយគឺថាខ្ញុំទៅតំបន់មួយដែលថា ໄຂខัวមែនតើនៅស៊ីជួននៅប្រទេសចិនហ្នឹងដែលប្រមាណឥទ្ធិមុនតែកខ្ញុំទៅដល់ហ្នឹងគឺថាមានការជួយដីធំមែនតើដូចជា7.0ឬក៏7.0ហ្មងហើយដល់មួយឥទ្ធិបន្ទាប់ទៀតគឺថាខ្ញុំទៅបង្រៀននៅកន្លែងដាច់យ៉ាប្រៃភ្នំដែរថាសឹងអត់ទឹកមួយហ្មងថា4 5ថ្ងៃខ្ញុំបានមួយទឹកតែម្ដងឯងចឹងហើយដោយសារហេតុហ្នឹងហើយគឺវាជាអ្វីមួយដែរធ្វើឲ្យខ្ញុំមើលឃើញពិភពលោក ខុសផ្លៃពីមុនព្រោះពីមុនគឺថាខ្ញុំក៏ធ្លាប់ធ្វើជាការស្ម័គ្រចិត្តផ្សេងផ្សេងដែរប៉ុន្តែអត់ដែរដកទៅប្រទេសមួយផ្សេងឬក៏អត់ដែរឃើញតកតងពីធៀបផុតនេះជីវិតហើយ experience របស់ហ្នឹងតែថាវាបបាក់យ៉ាងម៉េចពេលដែរអត់មានទឹកមួចវាបបាក់យ៉ាងម៉េចថាថាពេលខ្លះបបាក់រហូតឲ្យញ៉ាំឬក៏វាបបាក់យ៉ាងម៉េចពេលដែរនៅកន្លែងមួយតែថាយើងអត់ចេះនិយាយភាសាហ្នឹងហើយការស្ម័គ្រចិត្តហ្នឹងគឺថាមានជនជាតិបរទេសផ្សេងផ្សេងដែលមកពីប្រទេសផ្សេងផ្សេងហ្នឹងហើយដោយ experience មួយផ្ទាល់គឺថាវាធ្វើឲ្យខ្ញុំផ្លាស់ប្ដូរតាកតំពីការតំពីខ្លួនឯងមើលមកខ្លួនឯងដោយថាមាន confidence ជាងមុនព្រោះថាខ្ញុំបាន interact ជាមួយនឹងជនបកទេផ្សេងផ្សេងអញ្ចឹងខ្ញុំគិតថាអូខ្ញុំអាចចោះចុះគេបានតាព្រោះថាពីមុនតាំងតើមានផ្នត់កំណត់មួយថាអ្នកដែលនៅ បาะអទេដោយថានៅអរ៉ុបណីអញ្ចឹងគឺគាត់នឹងទៅប្រកែកជាងយើងឲ្យព្រោះថាដោយសារអីគឺថាអាចសាលាល្អជាង system នៃការបង្រៀនល្អជាងអញ្ចឹងប៉ុន្តែពេលដែលខ្ញុំទៅដល់ខ្ញុំបាន interact អីក៏ខ្ញុំឃើញដែរគឺថាអាមានតែខុសគ្នាឯងហ្មងហ្នឹង of course គឺថាមានចំណុចមួយចំនួនដែលថាខុសផ្លេចពីគ្នាប៉ុន្តែពេលដែលខ្ញុំមកពី reality នៅប្រទេសខ្មែរអញ្ចឹងទៅគឺថាខ្ញុំអាចឲ្យអ្វីមួយដែលថ្មីដែលថាពួកគាត់តែដែរឃើញអញ្ចឹងហើយ ដោយសារ interaction ហើយនឹង experience ទៅមកគឺថាវាផ្ដល់តកតងពីទំនាក់ទំនងចិត្តខ្លួនឯងមែនតើតកតងពី interaction ហើយតកតងពីសកម្មភាពនៅវ័យយើងធ្វើនឹងខ្ញុំមិនមែនមើលថាអូខ្ញុំជាយុវជនម្នាក់ខ្ញុំអត់គួរធ្វើអីទាំងអស់ឬក៏ខ្ញុំអត់អាចធ្វើអីបានតែវាមានអវ័យតូចតូចជាច្រើនថាខ្ញុំអាចធ្វើបានហើយតាំងពីមកនឹងវិញគឺថាខ្ញុំចាប់ផ្ដើមដាក់ចិត្តធ្វើនៅសកម្មភាពផ្សេងផ្សេងក្រៅសាលាដូចជាការស្ម័គ្រចិត្តផ្សេងផ្សេង តែថាខ្ញុំអាចធ្វើបានដើម្បីជួយសង្គមហើយជាពិសេសគឺថាវាជាអ្វីមួយដែលជួយព�ួត់ខ្ញុំទៅមុខដែរព្រោះទៅតាមការយកឃើញទៅតាមបទពិសោធន៍នៃ ការធ្វើ activity program ក្នុងមួយហ្នឹងអូខេបន្ទាប់មកគឺនៅក្នុងឆ្នាំ2014ហើយឆ្នាំ2014អ្វីដែលវា significant ដែរគឺថាខ្ញុំចាប់ផ្ដើម take លក្ខណៈដូចថា leadership role ជាច្បាស់នៅក្នុង voluntary organization ទាំងអស់ហ្នឹងហើយដោយសារខ្ញុំមាន role ជា merit ណោម្នាក់ហើយមានលក្ខណៈជា function មួយច្បាស់ល្អថាខ្ញុំត្រូវ manage ចឹងគឺវាមាន responsibility ច្បាស់មែនតែនហើយនៅក្នុងដំណងពេលនោះវាជា phase មួយដែលថាជំរុញនៃ ការមានទំនុកចិត្តលើខ្លួនឯងវាកាន់តែបន្តតមុកទៀតណាទៅតាមអ្វីដែលថាខ្ញុំវាអព្ភឆ្នាំមុនហ្នឹងហើយមិនត្រឹមតែប៉ុណ្ណាក៏មានតកតងពីទំនុកចិត្តក្នុងការដឹកនាំគនក្រុមឲ្យចឹងហើយក៏ខ្ញុំមិនណល់ទេគឺថាក្នុងរយៈពេលហ្នឹងគឺខ្ញុំបង្កើតមានកំហុសច្បាស់ដែរហើយក្នុងក្នុងប័ណ្ណផ្សព្វផ្សាយហ្នឹងដីសារខ្ញុំធ្វើការនៅ organization ហ្នឹងដែលគេ open ក្នុងការមានកំហុសឲ្យចឹងក៏វាបង្កើតតកតងពី ភាពដែលมันផ្ទៃខ្លះក្នុងការបង្កើតកំហុសហិចឹងហើយនោះក៏ជាអ្វីមួយដែរថាវាជួយខ្ញុំខ្លាំងមែនតើបើខ្ញុំគិតទៅមុខនឹងគឺថាខ្ញុំអត់មើលមកការមានកំហុសឬកាប្រាជ្ញាគឺជាអ្វីមួយដែរជាបញ្ហាប៉ុន្តែវាជាអ្វីដែលខ្ញុំអាចរៀននិងយកដឹងបានអូខេបន្ទាប់មកគឺឆ្នាំ2015ហើយវាជាឆ្នាំមួយដែរថាខ្ញុំឃើញខ្លួនឯង Excel ខ្លាំងណាស់ដែរនៅក្នុង organization ដែលថាខ្ញុំធ្វើការនឹងហើយដោយសារ excel ហ្នឹងទៅខ្ញុំក៏មានតក្ខណៈជា opportunity សេងៗសម្រាប់ទៅ conference សម្រាប់ទៅនិយាយហើយសម្រាប់ step further នៅក្នុង leadership pro អញ្ចឹងហើយវាជា opportunity ដែលថាវាជួយខ្ញុំក្នុងការលូតលាស់ខ្លាំងមែនតើហើយអ្វីដែលខ្ញុំឃើញខ្លួនឯងលូតលាស់ខ្លាំងច្រើនជាងមុនហ្នឹងគឺតកតងពី facilitation គឺតាក់ទងពី public speaking ឯហ្នឹងព្រោះថាដកចំណុចនៃ role នៃការដឹកនាំមួយគឺថាវាតម្រូវឲ្យខ្ញុំជា facilitator តាក់ទងពី session នោះគឺថាបង្កើតជា training ផ្សេងៗមកជា discussion ផ្សេងៗហើយទាំងអស់ហ្នឹងវាជា opportunity មួយដែលជួយខ្ញុំ យកឆ្នះខ្លួនឯងពីភាពភ័យក្នុងការនិយាយជាមួយអ្នកដតៃឲ្យມັນត្រឹមតែប៉ុណ្្នឹងឯងព្រោះថាបើយើងនិយាយតាក់តងពី dissertation គឺថាការយើងនិយាយការយើង train គឺគឺវាត្រូវមាន structure ច្បាស់លាស់តើឯងហើយវាជាអ្វីមួយដែលពង្រឹងការគិតរបស់ខ្ញុំពេលរបស់ខ្ញុំចង់ deliver message មួយតើខ្ញុំត្រូវ spread វាយ៉ាងម៉េចត្រូវ structure វាយ៉ាងម៉េចហើយដល់សប្តាហ៍ថ្ងៃហ្នឹងគឺថាខ្ញុំនៅតែប្រើ skill តែខ្ញុំល Learn ពីនឹងដែរដូចតែរបស់ប៉ាសិនរបស់ខ្ញុំមានកំណត់មួយថាខ្ញុំ ចង់និយាយ content អីមួយគឺថាពេលខ្ញុំគិតតាក់ទងពី content ហ្នឹងគឺថាវាអូតូម៉ាទិកហ្មងគឺថាអូខេខ្ញុំចាប់ផ្ដើមគិតតាក់ទងពី structure ខ្ញុំត្រូវ deliver យ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចតើ main idea ឯគេតើចំណុចទី1ចំណុចទី2ចំណុចទី3វាយ៉ាងម៉េចហើយ example អីខ្លះថាខ្ញុំអាចនិយាយបានគឺខ្ញុំនៅតែប្រើទាំងអស់ហ្នឹងហើយ skill ដែលថាខ្ញុំរៀនពីហ្នឹងវានៅតែបន្តឲ្យពង្រឹង ហើយប្រហែលឆ្នាំក្រោយបន្ទាប់ពីហ្នឹងក៏ខ្ញុំមាន opportunity ដូចអាទិភាពខ្ញុំត្រូវ deliver session នៅប្រទេសមួយផ្សេងហើយមិនត្រឹមតែទៅដើម្បី train គេគឺថាមាន conference មួយចំនួនដែលគេ invite ខ្ញុំទៅជា share Uh, conference ន um, ឹងប -oh. ្រ <laughs> ហែលងាយជាប់គ្នាហ្មងពេលដូចជា conference 5ថ្ងៃមួយនៅម៉ាឡេហើយ conference ប្រហែលថ្ងៃទៀតនៅកូរ៉េហើយមាន event ផ្សេងផ្សេងនៅប្រទេសផ្សេងផ្សេងទៀតដល់ថាគេ invite ខ្ញុំទៅនឹងហើយនេះគឺជាអ្វីមួយដែរវាជួយខ្ញុំមែនតើណាហើយបន្ទាប់មកគឺនៅក្នុងឆ្នាំ2016គឺជាឆ្នាំមួយដែលខ្ញុំសប្បាយចិត្តមែនទែនតែខ្ញុំបានរៀនចប់ព្រោះថា mom ទៅចប់នឹងគឺថាសឹងពិបធ្លាក់ដែរអញ្ចឹងណាហើយខ្ញុំមិនឃើញលទ្ធផលចប់អូខេ ល្អមែនតែនហើយត្រូវកងងារហើយនៅក្នុងឆ្នាំនេះគឺខ្ញុំអាប់ឡាយទៅ International Ro នៃ Organization តែខ្ញុំ volunteer ហ្នឹងដើម្បីធ្វើលក្ខណៈជា full time ហ្មងហើយខ្ញុំជាប់ជា National Director នៅ Chapter គេនៅប្រទេសថៃហើយក្នុងពេលមួយឆ្នាំដែលខ្ញុំរស់នៅប្រទេសថៃហ្នឹងគឺនៅក្នុងឆ្នាំ2016ហ្នឹងវាជាពេលមួយដែលវាជំរុញតតងវាផ្លូវចិត្តខ្ញុំដែរក្នុងការមានភាពឯករាជ្យឬក៏ independent ពីខ្លួនឯងហ្នឹងព្រោះថាការដែលខ្ញុំចេញទៅនៅក្រៅពីគ្រួសារអញ្ចឹងគឺថាខ្ញុំត្រូវតែពឹងពាក់ខ្លួនឯង ហើយហើយទាំងអស់ហ្នឹងវាថាវាជំរុញតាក់ទងពីដំណួរកុសត្រូវខ្ញុំជាច្រើនមែនតែនហើយមិនទៅតែប៉ុណ្ណឹងគឺថាខ្ញុំក៏មិនចេះភាសាថៃដែរហើយវាជាពេលមួយដែលថាជាឲ្យវាជួយពង្រឹងខ្លួនខ្ញុំដែរនៅក្នុងរសនៅក្នុងប្រទេសមួយដែរខ្ញុំអត់និយាយភាសាហ្នឹងហើយដល់ពេលដែលថាខ្ញុំត្រូវទៅប្រទេសណាមួយក្នុងរយៈពេលប្រហែលឆ្នាំក្រោយហ្នឹងគឺថាវាអត់មានភាពពិបាកសម្រាប់ខ្ញុំទេហើយទាំងអស់ហ្នឹងក៏វាជំរុញនិងពង្រឹងខ្លួនខ្ញុំឲ្យរឹងមាំផងដែរព្រោះថាកាលដែរខ្ញុំនៅប្រទេសមួយផ្សេងទៀតទៅគឺថាខ្ញុំ គិតមកគឺថាវាអាចមានបញ្ហាច្រើនហើយការដែលមានបញ្ហាហ្នឹងគឺថាខ្ញុំត្រូវរៀនដោះស្រាយខ្លួនឯងហើយខ្ញុំគិតថាវាជាអ្វីមួយដែលជួយមែនតើថាយើងមានបෞសាទនោះនៅក្រៅពីគ្រួសារព្រោះថាវាបង្ហាញនៃការធំធាត់របស់យើងការចេះមានទំនួលខុសត្រូវរបស់ខ្លួនឯងដែរតែវាមិន perfect ទេហ្នឹងវាទៅតាមវិន័យខ្លួនរបស់យើងដែរព្រោះថាអ្វីមួយដែលថាខ្ញុំ note ទេនៅឆ្នាំ people on 16.7ដែលថាខ្ញុំនោះនៅនៅប្រទេសថៃហ្នឹងគឺដឹងសារនោះនៅតែគ្រុនឯងអូខេមកហូបញ៉ាំអីចឹងទៅវាថាវាងាយស្រួលហ្មង711 7ហ្នឹងទៅដែរក៏មាន711នៅបាងកកអីចឹងហើយខ្ញុំចេះតែញ៉ាំអាហារទាំងអស់ហ្នឹងហើយសុខភាពក៏មែនល្អឡើងក្លោច្បាស់មិនទេហើយដូសាឃើញបែបនោះហើយក៏ខ្ញុំមើលវាឃើញជាមេរៀនមួយហើយក៏ខ្ញុំ work ទៅលើទាក់ទងវិបញ្ហាហូបចុកថ្ងៃក្រោយអញ្ចឹងខ្ញុំនឹងនិយាយបន្តទៀតដែរ ពេលមួយដែលខ្ញុំរៀនហើយអូខេចូលទៅបន្ទាប់គឺឆ្នាំ2017ហើយឆ្នាំ2017នេះគឺថា role ខ្ញុំគឺត្រូវមកខ្មែរវិញហើយខ្ញុំត្រូវ manage national office នឹងជា country director ហ្មងហើយវាជាឆ្នាំមួយដែលថាវា challenging សម្រាប់ខ្ញុំមែនតើព្រោះថាយើងត្រូវណៃធ្វើជា country director វាសង្កត់លក្ខណៈដូចថា CEO មួយនៃ company មួយអញ្ចឹងណាហើយពេលដែលខ្ញុំ take over ហ្នឹងក៏មានបញ្ហាច្រើនដែលថាខ្ញុំចង់ដោះស្រាយខ្ញុំចង់ fix ខ្ញុំចង់ improve អីចឹងហើយវាក៏មានបង្កាជា pressure ច្រើនដែរ នៅក្នុងក្រុមខ្ញុំដែលខ្ញុំរិក្រ ூட் មកហ្នឹងមានគ្នា4អ្នកបន្ថែមទៀតហើយ4អ្នកហ្នឹងគឺថាមកពីប្រទេសផ្សេងៗគ្នាទាំងអស់អញ្ចឹងវាជាពេលមួយដែលថាខ្ញុំរីលអាយគឺថាខ្ញុំត្រូវបង្រៀនខ្លួនឯងខ្ញុំត្រូវវឹកហាត់ខ្លួនឯងព្រោះថាបើខ្ញុំអត់វឹកហាត់ខ្លួនឯងទេគឺថាខ្ញុំនឹងធ្វើការខ្លួនឯងអីល្អហើយខ្ញុំនឹងអត់ដឹកនាំគេកាន់តែល្អដែរ ពុទ្ធការដែលយើងដឹកនាំអ្នកតន្ត្រីវាតម្រូវថាយើងចេះគ្រប់គ្រងខ្លួនឯងសិនហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺថានៅក្នុងក្រមការងាររបស់យើងគាត់ក៏វិវត្តទៅមុខដែរហើយបើយើងជាមេដឹកនាំយើងអត់វិវត្តទៅមុខក៏វាពិបាកដែរហើយវាជាពេលមួយដែលថាជំរុញខ្ញុំចាប់ផ្ដើម commit តេកតងពីការអានហ្នឹងហើយឆ្នាំ2007គឺគឺដូចជាចុងឆ្នាំគឺថាខ្ញុំចាប់ផ្ដើមអានហើយវាជាពេលមួយដែលថាពេលខ្ញុំអានខ្ញុំចាប់ផ្ដើមឃើញថាพอខ្ញុំចាប់ផ្ដើមចូលចិត្តអានមែនតើព្រោះពីមុនខ្ញុំអត់ដែរ សង្ឃតាដែរអានហ្មងព្រោះថាវាជា activity មួយដែលថាខ្ញុំគិតថាវាធុញហើយប្រការដែលខ្ញុំនៅរៀនគឺខ្ញុំអត់ចូលចិត្តទាននៅសាលាអីចឹងហើយខ្ញុំគិតថាអូបើយើងអានសុភុវិដូចតែទៅរៀនហ្នឹងអញ្ចឹងខ្ញុំអត់ចូលចិត្តប៉ុន្តែពេលហ្នឹងគឺថាពេលខ្ញុំចាប់ផ្ដើមអានខ្ញុំចាប់បានឃើញលទ្ធផលហ្នឹងហើយខ្ញុំចាប់ផ្ដើមឃើញថាអូខ្ញុំអាចអានបានតើ ពេលនោះហើយក៏ខ្ញុំចាប់បាន dedicate ខ្លួនឯងក្នុងការអានបន្តទៅមុខនឹងគឺថាក្នុងរយៈពេល1ឆ្នាំពីពេលខ្ញុំចាប់បាននោះពីអ្នកដែលសឹងតែអត់អានមួយក្បាលក្នុងមួយឆ្នាំហ្នឹងទៅជាអ្នកដែលអានចិត្ត100ក្បាលក្នុងរយៈពេល1ឆ្នាំហ្នឹងហើយនេះគឺជាអ្វីមួយដែលថាខ្ញុំនៅតែ carry on នៅដល់សប្ដាហ៍ថ្ងៃហ្នឹងនៅរៀននៅអ្វីថ្មីថ្មីដើម្បីជួយក្នុងជីវិតរបស់ខ្ញុំជួយតាក់ទងពីកាំងងារដែលខ្ញុំធ្វើចាប់ពីឆ្នាំ2017ចូលទៅឆ្នាំ2018 vieti p1 ដែលថាខ្ញុំចាប់បានអានបានច្រើនហើយហើយពេលដែលខ្ញុំបានអានបានច្រើនហ្នឹងគឺថាខ្ញុំឃើញតកតងពីអ្វីដែលថាខ្ញុំចូលចិត្តគឺខ្ញុំចាប់បានដាក់ខ្លួនឯងរៀនតកតងពីទស្សនវិជ្ជាមែនតែនហើយជាពិសេសគឺថាមានទស្សនវិជ្ជាមួយដែលថាខ្ញុំចំណាយពេលច្រើនមែនតែនក្នុងការសិក្សាទៅលើអានទៅលើហើយនឹងអនុវត្តហ្នឹងគេហៅថា Stoicism Stoicism ហ្នឹងគឺជាទស្សនវិជ្ជាមួយដែលបានបង្កើតឡើងនៅចក្រភពក្រិច2000ជាងឆ្នាំមុននេះហ្នឹងហើយគេយកមកដើម្បី ហបិវត្តលើខ្លួនឯងដើម្បីคลายខ្លួនជាមនុស្សម្នាក់ដែលល្អហើយធ្វើយ៉ាងម៉េចដើម្បីឲ្យមានចិត្តរឹងមាំហ្នឹងហើយនេះក៏ជាអ្វីមួយថាខ្ញុំចាប់ផ្ដើមសិក្សាងាយដល់ហបិវត្តលើហើយវាជាពេលមួយដែលខ្ញុំអនុវត្តតក្កងពីភាពធន់និងភាពរឹងមាំតក្កងពីផ្លូវចិត្តខ្ញុំមែនតែនតក្កងពី Stoicism ហ្នឹងក៏ខ្ញុំធរបង្កាជាលក្ខណៈ content សាមៗណាហើយខ្ញុំក៏ look up into sharing នៅពេលអនាគតផងដែរអញ្ចឹងណាប៉ុន្តែដោយសារខ្ញុំ practice ទាំងអស់ហ្នឹងគឺថាវា ធ្វើឲ្យខ្ញុំមានលក្ខណៈដូចថាស្ងប់មែនតើណាហើយពេលតែខ្ញុំជួបនៅបញ្ហានៅខាងមុខហ្នឹងគឺថាខ្ញុំអត់ស្លន់ខ្ញុំអត់ភ័យខ្ញុំអត់អីហិចឹងហើយមិនទៅតែប៉ុណ្្នឹងវិញគឺជំរុញតកតងពីគុណទម្លាយនៃអវ័យតថាខ្ញុំឲ្យទម្លាយទៅលើដើម្បីធ្វើយ៉ាងម៉េចឲ្យខ្លះជាមនុស្សម្នាក់ដែលល្អចឹងទៅហើយវាជាអវ័យមួយតថាខ្ញុំនៅតែអនុវត្តហើយមើលមកខ្លួនឯងថាតើចំណុចណាខ្លះដែលខ្ញុំខ្វះខាតហើយខ្ញុំគួរអនុវត្តទៅលើហើយ yeah ខ្ញុំគិតថាវាជាអ្វីមួយដែលថាជួយខ្ញុំមែនតើជាពិសេសតាក់ទងពីការ overcome នៅលើអุปสรรកផ្សេងផ្សេងដែរខ្ញុំនឹងជួបបន្តទៅមុខទៀតនឹងហើយពេលកាលាឆ្នាំ2018នឹងវាជាពេលមួយដែល គេប្រមូលខ្ញុំឡើងមកតង់ទៀតទៅក្នុង Asia Pacific Regional Office មកហើយនៅពេលហ្នឹងវាជិបពេលមួយដែលថាខ្ញុំត្រូវ move ទៅ Manila ទីក្រុងមួយនៅ Philippines ហ្នឹងអញ្ចឹងវាជិបពេលមួយទៀតឯតថាខ្ញុំចាប់ផ្ដើមចេញពីគរសារបស់ខ្ញុំទៅនោះនៅក្នុងប្រទេសផ្សេងហ្នឹងហើយពេលនោះហើយក៏ខ្ញុំចាប់ផ្ដើមមើលតេតតងពីភាពខ្វះខាតដែលខ្ញុំមានពេលដែលខ្ញុំនោះនៅលើខ្លួនឯងនៅប្រទេសថៃនេះយកមកវិវត្តនៅ ការនោះនៅរបស់ខ្ញុំនៅទីក្រុងម៉န္ឡាហ្នឹងហើយភាពផ្លាស់ប្ដូរមួយដែលថាខ្ញុំឃើញចាប់ដើមពីដើមឆ្នាំ2019ណាគឺភាពផ្លាស់ប្ដូរតேតតងពីការហូបចុកហើយនឹងការយលដឹងនឹងការស្គាល់តேតតងពីអ្វីដែលថាខ្ញុំគួរញ៉ាំហើយមិនគួរញ៉ាំព្រោះថានៅទីក្រុងម៉န္ឡាហ្នឹងគឺថាក៏មាន Fast Food ច្រើនមែនតែនហើយវាងាយស្រួលក្នុងការទិញម្ហូបទាំងអស់ហ្នឹងហើយដោយសារពេលនោះហើយគឺថាខ្ញុំអត់ចង់ធ្វើខ្លួនដូចជាការដូចមុនអញ្ចឹង ក៏ខ្ញុំចាប់ផ្ដើមសិក្សាតាក់ទងពីមហូបតាមហូបណាស់ថាខ្ញុំគួរញ៉ាំគួរញ៉ាំតើបន្លែណាល្អបន្លែណាមិនល្អតើការហូបចុកខ្ញុំវាត្រូវធ្វើយ៉ាងម៉េចតើខ្លាញ់ហ្នឹងវាយ៉ាងម៉េចតើស្ករហ្នឹងវាយ៉ាងម៉េចហើយវាជាពេលមួយដែលថាខ្ញុំចាប់ផ្ដើមសិក្សាតាក់ទងពី Fasting ហើយជាមួយនឹង practice ផ្សេងផ្សេងដែលថាខ្ញុំអាចមើលឃើញហ្នឹងដើម្បីយកមកប្រើដើម្បីធ្វើឲ្យខ្លួនខ្ញុំមានសុខភាពកាន់តែប្រសើរ ហ <Gãi> ើយតើត້ອງពី fasting ហើយតើត້ອງពីអ្វីថាខ្ញុំយល់ដល់ពីនឹងមកក៏ជាអ្វីមួយខ្ញុំនៅតែ apply សម្រាប់ ថ្ងៃនេះដែរហើយវាជាឆ្នាំមួយដែលថាខ្ញុំចាប់ផ្ដើមធ្វើម្ហូបញ៉ាំដែលគ្រូឯងចេះច្រើនមែនតើហើយដោយសារហេតុនោះហើយគឺថាវាធ្វើឲ្យខ្ញុំឃើញតកតុងពីភាពប្រែប្រួលនៃខ្លួនប្រាណខ្ញុំមែនតើគឺថាក្នុងរយៈពេលនេះសឹងតែស្គក់សឹងតែដប់គីឡូចឹងហ្នឹងហើយមុខអីក៏មិនជ្រួញមិនអីខ្លាំងដូចមុនអីចឹងគឺថាមើលមកដូចថារាងក្មេងជាងមុនអញ្ចឹងប៉ុន្តែការដែលខ្ញុំ practice នឹងធ្វើទាំងអស់ហ្នឹងគឺថាมันមែនដើម្បីមើលមកអញ្ចេះអញ្ចុះឬក៏បីស្រកគីឡូ but mainly ចង់និយាយថាដើម្បីធ្វើ វិវត្តនៃវិន័យខ្លួនខ្លួនឯងតាក់ទងពី discipline ហ្នឹងព្រោះការញ៉ាំក៏វាតម្រូវឲ្យយើងមានវិន័យដែរហើយការដែលយើងរៀនតាក់ទងពីការកគ្រប់គ្រងការញ៉ាំខ្លួនឯងគឺវិជាការបង្រៀនខ្លួនឯងតាក់ទងពីវិន័យធ្វើយ៉ាងម៉េចឲ្យយើងមានវិន័យខ្លួនកាន់តាំងមុនខ្លាំងជាងមុនតាក់ទងពី discipline របស់យើងហើយការដែលខ្ញុំ practice fasting ហ្នឹងក៏វាជាវិន័យមួយដែរ ដែលថាពេលណាខ្ញុំត្រូវញ៉ាំពេលណាដែលខ្ញុំត្រូវញ៉ាំហើយវាជាអ្វីមួយដែលថាពង្រឹងនិងពង្រិចតាក់តងពីភាពរាក់មាំនៃខ្លួនខ្ញុំដែរដូចតែថាពេលដែលខ្ញុំເຄີຍមកហោបអីមួយដែលថាឆ្ងួយអីចឹងតែខ្ញុំដឹងថាវាអត់ល្អដែលថាខ្ញុំເຄີຍខ្ញុំខេកធ្វើអីឃើញអីចឹងប៉ុន្តែខ្ញុំអាចគ្រប់គ្រងខ្លួនឯងបានខ្លះហើយចឹងអញ្ចឹងវាជាអ្វីមួយដែលថាខ្ញុំចាប់បានឃើញខ្លួនឯងថា អូឡើយហៀងครោอัพមែនគឺថាចេះថើបមហូបចេះអីខ្លួនឯងចេះថែ care ពីសុខភាពខ្លួនឯងមិនចាំបាច់មានអ្នកណែដែលថាបកខំញ៉ាំបន្លែបកខំញ៉ាំសាច់អីចឹងប៉ុន្តែខ្ញុំដឹងហ្មងថាខ្លួនប្រាណខ្ញុំតើវាត្រូវការអ្វីតើអ្វីទៅដែលល្អអ្វីទៅដែលមិនល្អហើយចាប់ផ្ដើម practice ទាំងអស់ហ្នឹងវាជាអ្វីមួយដែរជួយខ្ញុំឲ្យវាធ្វើឲ្យខ្ញុំមានសុខភាពល្អជាងមុនហើយមិនត្រឹមតែប៉ះថាក៏វាធ្វើឲ្យខ្ញុំ fresh ជាងមុនដែរមានកម្លាំងជាងមុនចិទូទៅអីចឹង โอเคចាប់ពីឆ្នាំ2019ចូលឆ្នាំ2020ខ្ញុំគេថាឆ្នាំ2020គឺជាឆ្នាំមួយដែលអ្នកទាំងគ្នាចាំដូចខ្ញុំដែរអញ្ចឹងមាន pandemic អីចឹងហើយចុងពីឆ្នាំ2019ហ្នឹងគេថាខ្ញុំបានមੂមកនៅ ប្រទេសម៉ាឡេហើយហើយនៅក្នុង cloud លំពួរហ្នឹងគេថា pandemic គេថាគេបិទគេបិទរយៈពេលយូរមែនតើគេខៅ MCO movement control order ហ្នឹងគេថារយៈពេលយូរមែនតើគេ lock down ហ្នឹងហើយវាជាពេលមួយតើថាខ្ញុំនៅផ្ទះខ្ញុំមកត្រូវទៅ office ហើយខ្ញុំមកធ្វើបានជប់គេជប់ឯងអញ្ចឹងហើយពេលនោះហើយក៏ចាប់ផ្ដើមកឹតមើលតកតងពី អអអ្វីមួយនេះខ្ញុំគិតថាចង់ធ្វើឲ្យតាក់ទងពី content ខ្ញុំចង់ប្រកាស content តាក់ទងពី education អ៊ីចឹងព្រោះវិញជាចំណាប់អារម្មណ៍មួយដែលថាខ្ញុំឃើញបន្ទាប់ពីខ្ញុំចាប់ផ្ដើមអានអ៊ីចឹងខ្ញុំឃើញថា អ ó ខ្ញុំគួតែចែកលំដែងតាក់ទងពីវិធីដែលខ្ញុំរៀនអីចឹងព្រោះថាប្រហែលជាវាជាអវ័យមួយដែលមានប្រយោជន៍សម្រាប់អតីតហើយជាផ្សេងគឺតាក់ទងពីបົດពិសោធន៍ជីវិតផ្សេងផ្សេងទៅតាមអវ័យទៅថាខ្ញុំបានឆ្លងកាត់នឹងហើយដល់ហេតុនោះហើយក៏ខ្ញុំចាប់បានបង្កើត Facebook Page ហ so right ើយចាប់បានបង្កើត Content បង្កើត Video ផ្សេងផ្សេងអីចឹងពេលហ្នឹងគឺមិនមែនត ான் ជា Form នៃ Podcast ទេប៉ុន្តែខ្ញុំចាប់បានបង្កើតចឹងហើយវាជាអវ័យមួយដែលថាចំណាយពេលកឹត ហើយនឹងត្រៀមចិត្តយល់ momentum ហៀនបកកើតព្រោះរដ្ឋសាអីចេះតែខ្លាចេះតែអីគេគិតអញ្ចឹងគេគិតចោះអីចឹងប៉ុន្តែដោយសារមានការជំរុញពីមិត្តភក្តិចិត្តស្រនិតមួយចំនួនហើយការដែរឃើញខ្លួនឯងចង់អីចឹងហើយមាន inspiration ផ្សេងផ្សេងពីអ្នកតន្ត្រីដែលថាខ្ញុំចង់និយាយថាជំរុញខ្ញុំក្នុងការធ្វើវាអញ្ចឹងខ្ញុំក៏បានចាប់ផ្ដើមពីពាក់កណ្ដាលឆ្នាំ2020ហ្នឹងហើយភាពផ្លាស់ប្ដូរនេះគឺថាវាបង្កើតទៅទៅពីការងារថ្មីសម្រាប់ខ្លួនឯងអញ្ចឹងណាគឺថា អូខេត្រូវចំណាយពេលបង្កើតជា content បង្កើតជាអីត្រូវកឹតត្រូវថតទៅអីចឹងហើយខ្ញុំគិតថាការថតគឺវាមិនមែនជាជំនាញមួយដែលថាខ្ញុំ interested លើខ្លាំងណាស់ដែរដូចឧទាហរណ៍តែប្រសិនម្នាក់ទាំងអស់គ្នាធាប់មើលលក្ខណៈជា podcast ឬក៏ video ខ្ញុំធ្វើគឺថាវាសាមញ្ញមែនតើគឺខ្ញុំ មិន passionate to learn ហ្នឹងតែខ្ញុំចាប់ផ្ដើមដូចថា get in touch តាក់ទងពី creativity ខ្លួនឯងតាក់ទងពីការគិតខ្លួនឯងតាក់ទងពី container ខ្លះដែលថាខ្ញុំអាចចែកមម្លែកបានហើយវាធ្វើឲ្យការគិតរបស់ខ្ញុំស៊ីចម្រៅដែរហើយទាំងអស់ហ្នឹងគឺវាជាអ្វីមួយដែលជំរុញតាក់ទងពីការបង្កើតនៅទំលាប់នៃការបង្កើតហ្នឹងព្រោះថានេះទៅតាម series មួយដែលនិយាយដោយ Stephen Pressfield ណានោះទៅក៏ Uh, the wall of art គាត់ធ្លាប់និយាយថាថាការដែលយើងចង់ប្រកាសអីមួយដែលចិញ្ចពិភពឆ្នៃប្រដរបស់យើងគឺថាយើងតែងតែ តបខ្លួនឯងឬក៏ទៀងខ្លួនឯងអាចឲ្យទៅមុខវាមានលក្ខណៈជា resistant យ៉ាងណាដែលខ្លួនយើងគឺជាស្រត្រូវក្នុងការរៀបរៀងខ្លួនយើងក្នុងការបង្កើតទាំងអស់ក្នុងប្រទស្សនៈឯងដែលស្អាងមានភាពពេកខ្លាចថាអូគេគិតយ៉ាងម៉េចឬយ៉ាងម៉េចហើយការដែលខ្ញុំចំណាយពេលរៀននិងចូលដល់ពី Stephen Pressfield ទៅតាមការងារដែលគាត់ធ្វើហ្នឹងហើយយកទាំងអស់ហ្នឹងយកមក apply ទៅទៅពី creating principle របស់ខ្ញុំហើយជាមួយនឹងធ្វើវាឲ្យខ្លាយចិត្តធំលួតហ្នឹងវាជាអ្វីមួយដែលថា ជួយខ្ញុំដល់ថ្ងៃនេះព្រោះថាពីដំបូងឡើយពេលខ្ញុំក ாட்ட បង្កើត content ដំបូងគឺថាខ្ញុំ aim ជា goal គឺថាមកตัดទៅវីដេអូអីឆ្ងខ្ញុំបង្កើតនេះប៉ុន្តែដល់សប្តាហ៍ថ្ងៃនេះគឺថាបើនិយាយលក្ខណៈវីដេអូឬក៏ podcast episode ថ្មីអញ្ចឹងគឺថាសឹងតែពីទៅ3វីដេអូមកตัดអីហ្នឹងអញ្ចឹងគឺថាវាជំរុញខ្ញុំមែនតែនពេលដែលខ្ញុំមានទំលាប់ទាំងអស់ហ្នឹងគឺថាវាធ្វើឲ្យមានភាពញឹកញាប់មែនតែនក្នុងការបង្កើត content ឲ្យជាពិសេសគឺថា ព្រោះខ្ញុំមានភាពសុបាយដែរក្នុងការបកកាតព្រោះថាពេលដែលខ្ញុំតេអញ្ចឹងខ្ញុំចេះតែកឹតឬក៏មានការកឹតមួយចំនួនដែលមកអញ្ចឹងទៅថាខ្ញុំណូតទុកឲ្យខ្ញុំចេះតែសសសតតទៅវាបង្កើតជាអ្វីមួយហើយខ្ញុំចូលចិត្ត process នឹងមែនតើគឺថា ទ uh, e se... េដែរខ្ញុំ research ឲ្យពេលរបស់ខ្ញុំមានកំណត់អីមួយឲ្យខ្ញុំសរសេរតាក់ទងពីកំណត់ថាខ្ញុំចូលចិត្ត process ហ្នឹងតាក់ទងពី thought តាក់ទងពី cut to មិនមែនអ្វីមួយថាខ្ញុំចូលចិត្តដែរប៉ុន្តែ overall គឺថាខ្ញុំនៅតែមានអ្វីថាខ្ញុំអាចរៀនបានតាក់ទងពីផ្នែកហ្នឹងប៉ុន្តែការចាប់ផ្ដើមនៅឆ្នាំ2020នេះគឺថាវាធ្វើឲ្យមានភាព ប្រែប្រួរអឺមែនតែនសម្រាប់ខ្ញុំអូខេចាប់ចោលនេះនៅស ਾਲ 2ឆ្នាំទៀតឆ្នាំ2021ឆ្នាំ2021គឺជាឆ្នាំមួយដែលថាខ្ញុំចាប់ផ្ដើមស្វែងយល់បន្ថែមតាក់ទងពីការហាត់ប្រានព្រោះខ្ញុំមិនមិនមិនដឹងថាចុះចិត្តហាត់ប្រានពីមុនអញ្ចឹងណាហើយចំណាមួយទៀតគឺថាខ្ញុំក៏ចង់ដែរគឺខ្ញុំធ្លាប់ ដាក់ខ្លួនឯងទៅហាត់ប្រាណចង់ធ្វើនេះធ្វើនោះចង់អបងចង់អីចឹងប៉ុន្តែពីបងថ្ងៃទៅឈប់ពីបងថ្ងៃទៅឈប់វាឈប់ហ៎ហើយឆ្នាំ2021ហ្នឹងវាជាឆ្នាំមួយដែលថាខ្ញុំពុត full commitment មកថាខ្ញុំត្រូវធ្វើខ្ញុំត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យខ្ញុំមានទំលាប់ហាត់ប្រាណហ្នឹងហើយ នៅឆ្នាំ2021ហ្នឹងគឺខ្ញុំចាប់ផ្ដើមរៀនពី strength training គឺថាការហាត់ប្រាណដោយយើងលើកទម្ងន់អ៊ីចឹងហើយវាជាពេលមួយដែលថាខ្ញុំចាប់ផ្ដើម pay membership នៅ gym អីចឹងដើម្បីខ្ញុំទៅអីចឹងហើយ pay ដែលខ្ញុំធ្វើវាកន្តយូទៅក៏វាបង្កើតជាទម្លាប់ហើយ piece ឲ្យមួយដទាបង្ការជាងគោសម្រាប់ខ្លួនឯងក្នុងការបង្កើននៅសាច់ដុំដែលថាខ្ញុំមានព្រោះថាខ្ញុំក៏ចាប់ដ้ามយកឃើញតកតងពីសារៈប្រយោជន៍នៃសាច់ដុំណែព្រោះថាការដែលយើងចាស់ទៅគឺថាយើងចាប់ដ้ามបាត់បងនៅសាច់ដុំមួយចំនួនហើយការបាត់បងហ្នឹងក៏វាធ្វើឲ្យយើងពិបាកក្នុងការធ្វើសកម្មភាព sob ថ្ងៃផងដែរដែលថាវាសមអញ្ញសមអញ្ញមែនតើហើយខ្ញុំចាប់ដ้ามថាអូខេខ្ញុំត្រូវចាប់ដ้ามមានដំណក់ហ្នឹងអញ្ចឹង ជាផ្ដាំ work លើទាំងអស់ហ្នឹងហើយច្បាស់ដើមឃើញតកតងពី significant result មែនតើពីរឆ្នាំហ្នឹងគឺថាក្នុងរយៈពេលតែមួយឆ្នាំដែលថាខ្ញុំច្បាស់ដើម resistant training ឬក៏ strength training ហ្នឹងគឺថាខ្ញុំបកើនទំងន់នៃសាច់ដុំរបស់ខ្ញុំ overall ដូចជា 7គីឡូជាងអីហ៎ហើយវាជាចឹងនិយាយថាវា successful មែនតើនៅ first year ហើយវាជាអ្វីមួយថាចាប់បានធ្វើឯកការហាត់ប្រាណនឹងវាជាអ្វីមួយដែរសមាញវាអត់ប្របាដូចមុនហើយវាបង្កើតទៅទៅ identity មួយថ្មីសម្រាប់ខ្លួនខ្ញុំគឺថាខ្ញុំមិនមែនមើលខ្លួនឯងគឺថាជាមនុស្សដែលថាអូរកមុំតែក្នុងចិត្តទេប៉ុន្តែខ្លួនប្រាណខ្ញុំក៏ឯត្រកមបានដែរព្រោះថាខ្ញុំចាប់បានហាត់ប្រាណខ្ញុំចាប់បានលើកនៅអវ័យធន់ធន់ជាងមុនចឹងវាធ្វើឲ្យខ្ញុំផ្លាស់ប្ដូរ ព្រមតែរៀងកាយប៉ុន្តែក៏ខាងផលិតចិត្តដែរអូខេហើយដល់ឆ្នាំនេះនៅឆ្នាំ2022គឺថាវាមិនទាន់ចប់ទេដូចថាយើងនៅសិក្សាប្រហែលខែទៀតអញ្ចឹងទៀតប៉ុន្តែអ្វីដែលថាខ្ញុំឃើញនៅពេលនេះថាវាជាភាពផ្លាស់ប្ដូរមួយដែរធំសម្រាប់ខ្ញុំនៅពេលហ្នឹងវាគឺជា martial art ឬក្បាច់គុណពីតូចមកគឺថាខ្ញុំតែងតែមានចំណាប់អារម្មណ៍តាំងតាំងពីក្បាច់គុណអញ្ចឹងព្រោះថាពេលនៅតូចគឺខ្ញុំមើលតាំងពីរឿងចិនគេមានក្បាច់គុណមានអីអញ្ចឹងហើយក៏មាន interest ទៅលើដែរប៉ុន្តែគិតថាអូអាហ្នឹងវាត្រូវឥឡូវអញ្ចឹងឯង បន្តែពេលដែលខ្ញុំចាប់បានស្ rawValue ជ្រាវខ្ញុំសិក្សាតាក់ទងពីទស្សនវិជ្ជាអញ្ចឹងហើយគាត់ខ្ញុំចាប់បានសិក្សាពី Bruce Lee ប៉ុន្តែគាត់ក៏ជា philosopher ម្នាក់ឯងអញ្ចឹងហើយពេលគាត់ខ្ញុំអានគាត់ច្រើនគាត់ចាប់បានមានចំណាប់អារម្មណ៍តាក់ទងពីអូការហាត់ក្បាច់គុនហ្នឹងឯងអញ្ចឹងប៉ុន្តែ ខ្វាច់គុណដែលថាគាត់ធ្លាប់រៀនដោយទៅវਿੰជុនឬក៏ជីតកុនដូដែលគាត់បង្កើតហ្នឹងគឺវាប្របាកមែនតើពេលហ្នឹងគឺថាខ្ញុំនៅម៉ាឡេអញ្ចឹងណាអញ្ចឹងក៏វាប្របាកក្នុងការរកអវ័យដហាត់ហើយខ្ញុំគិតថាអូឥឡូវស្វែងរកឲ្យមួយហើយក៏ខ្ញុំ stumble upon កាបូរ៉ាដែលជា practice មកដល់ថាខ្ញុំចាប់បានធ្វើខ្ញុំហាត់អីចឹងហើយក៏សម័យថ្មីនេះក៏ចាប់បានហាត់លក្ខណៈជាបុកកតាដែរដោយសារខ្ញុំមើលមកវិញអញ្ចឹងហើយការហាត់ទាំងអស់ហ្នឹងគឺថាវាផ្លាស់ប្ដូរខ្ញុំខ្លាំងមែនទែនទាក់ទងពីការគិតរបស់ខ្ញុំទៅទាក់ទងពីការហាត់ប្រាណគឺថាឆ្នាំមុនគឺថាខ្ញុំចាប់បានហាត់ប្រាណដើម្បីតែចង់និយាយថាកម្លាំង內សាច់ដុំឯងចឹងវាជា strength training អញ្ចឹងអញ្ចឹងខ្ញុំគិតថាអូតើមានសាច់ដុំឯហហើយប៉ុន្តែការដែលខ្ញុំចាប់បានហាត់ martial art គឺថាវាធ្វើឲ្យខ្ញុំគិត ផ <sumin Dyna> ្សេងគឺថាខ្ញុំមិនមែនត្រឹមតែត្រូវការសាច់ដុំទេប៉ុន្តែខ្ញុំត្រូវការលក្ខណៈដូចជា T លក្ខណៈ speed លក្ខណៈ chief coordination លក្ខណៈ chief flexibility លំនឹងឡាហើយដល់ហេតុនោះហើយក៏វាធ្វើឲ្យខ្ញុំផ្លាស់ប្ដូរទៅទៅពីការគិតទៅទៅពីកោដដៅនៃខ្លួនប្រាណរបស់ខ្ញុំនឹងមិនមែនមើលមកគឺដើម្បីថាអូអត់មានសាច់ដុំអីចឹងទេប៉ុន្តែអូតើតើដំណើរការខ្ញុំគឺជាអ្វី តែតាមអវ័យទៅថាខ្ញុំហាត់ហ្នឹងគឺខ្ញុំត្រូវការ balance flexibility យ៉ាងម៉េចឬក៏ខ្ញុំត្រូវការ strength ប៉ុណ្ណាអញ្ចឹងដោយសារទាំងអស់ហ្នឹងគឺថាខ្ញុំចាប់ đảm كد ថាខ្ញុំត្រូវហាត់ប្រាណរបៀបម៉េចហើយទាំងអស់ហ្នឹងគឺវាជាអវ័យមួយដែលជំរុញខ្ញុំមែនតែនហើយមិនត្រឹមតែប៉ុណ្ណឹងគឺថាការហាត់លក្ខណៈ martial art ហ្នឹងគឺថាវាធ្វើឲ្យខ្ញុំចាប់ đảm كد ទៅតုံពី ការបង្ហាញខ្លួនលក្ខណៈ self expression ជាធម្មតាពេលដែលយើងចង់ express ខ្លួនអីអូខេយើង express ខ្លួនឯងទៅតាមកាយវិការរបស់យើងទៅតាមការនិយាយរបស់យើងឬក៏ទឹកមុខរបស់យើងទៅឲ្យត ব্যক্ত ទៅអារម្មណ៍យើងអីចឹងប៉ុន្តែដោយសារខ្ញុំក៏មិនមែនជាអ្នកដែលរំអ្នកអីចឹងដែរហើយ ចឹងខ្ញុំក៏អត់សូវមានចលនាអត់មានអីអីចឹងហីហើយការហាត់ក្បាច់គុនហ្នឹងគឺថាវាចាប់ផ្ដើមធ្វើឲ្យខ្ញុំមានភាពភ្ជាប់រវាងនឹងអារម្មណ៍នឹងការអវ័យរបស់ខ្ញុំក្នុងបង្ហាញជាមួយនឹងចលនាជាមួយនឹងកាយវិការរបស់ខ្ញុំហ្នឹងហើយទាំងអស់ហ្នឹងគឺថាវាសុបាយហើយវាធ្វើឲ្យខ្ញុំចាប់ផ្ដើម get in touch ជាមួយនឹងខ្លួនឯងស្គាល់ខ្លួនឯងកាន់តែច្រើនជាងមុនហើយខ្ញុំគិតថាវាជា process មួយដែលថា ល្អហើយមិនធំទៅផងក៏វាធ្វើឲ្យខ្ញុំរឹងមាំជាងមុនដែរតេត້ອງពីទាំងរាងកាយទាំងផ្លូវចិត្តអឺព្រោះថាការដែលយើងហាត់គឺតែយើងត្រូវមើលយើងមិនមែនវាយគេរហូតគេគេវាយយើងត្រូវកិច្ចយើងត្រូវរងទៅអីចឹងហើយដោយសារហេតុនោះគេថាវាពង្រឹងតេត້ອງផ្លូវចិត្តខ្ញុំមែនតែនហើយវាក៏ sharpen តេត້ອງពី awareness របស់ខ្ញុំតេត້ອງពីមនុស្សមនីជុំវិញពេលខ្ញុំទៅណាអីចឹងគឺខ្ញុំនៅថ្មីនៅឡើយតេត້ອງពីការហាត់ហ្នឹងគឺវាមានអ្វីឲ្យច្បាស់ថាខ្ញុំ អឺត្រូវរៀនប៉ុន្តែអ្វីដែលថាខ្ញុំឃើញខ្ញុំមានកំ្នើហ្នឹងគឺច្រើនមែនតើពីអាចមកពី beginner grade ដែលថាយើងទើបចាប់ផ្តើមមួយមួយយើងឃើញការលូតលាស់លឿនអីចឹងណាប៉ុន្តែ sofa គឺខ្ញុំ enjoy process ហ្នឹងមែនតើអញ្ចឹងនេះគឺជាការផ្លាស់ប្ដូរ10ដែលខ្ញុំឃើញពីមួយឆ្នាំមួយឆ្នាំក្នុងរយៈពេល10ឆ្នាំមុនហ្នឹងវាក៏មានការផ្លាស់ប្ដូរច្រើនដែរក្នុងរយៈពេលហ្នឹងប៉ុន្តែនេះគឺជាអ្វីមួយដែលថាខ្ញុំគិតថាធំជាងគេក្នុងអឺ ពីម្ឆាំទៅម្ឆាំនឹងហើយនេះគឺគ្រាន់តែជាដំណើរបស់ខ្ញុំហ៎តទៅតាមចំហៀនមួយមួយដែលថាខ្ញុំមានកោដៅហើយពេលខ្លះគឺថាខ្ញុំដាដាដាទៅឃើញកោដៅមួយថ្មីអញ្ចឹងវាមិនមែនជាអ្វីមួយដែលថាបောင်းអញ្ចឹងហើយដំណើទៅអ្នកត្រូវដាគឺវាមិនចាំបាច់ថាដោយខ្ញុំប៉ុន្តែ main message ដែលថាខ្ញុំចង់ចែកម្លែងគឺថាពេលខ្លះគឺថាយើងចង់ផ្លាស់ប្ដូរខ្លួនឯងភ្លាមភ្លាមគ្រប់មុខគ្រប់យ៉ាង ប៉ុន្តែការដែលយើងចង់ធ្វើអីគ្រប់មុខក្នុង P6 គឺថាវាពិបាកមែនតើក្នុងការធ្វើវាដោយឧទាហរណ៍ពេលដូចតាក់ទងពី self help book ពេលគេនិយាយពីទម្លាប់គេនិយាយពីទម្លាប់ដូចថាអូភញាក់ពីដេកយើងត្រូវ meditate meditate ឲ្យ10នាទីអូខេត្រូវទៅរត់អូខេរត់10នាទីយើងត្រូវទៅ សរសេរចំណោទ with the gratitude ហើយបន្តមក plan the day អីចឹងគឺថាវាឆ្ងាញ់មែនតើប៉ុន្តែការដែលវាឆ្ងាញ់អញ្ចឹងគឺវាទវាឧបសគ្គមួយដែរព្រោះថាយើងអាចមានតែកតង២កង្វះខាតនៃភាពស្មើរនៃទម្លាប់ទាំងអស់ហ្នឹងយើងតែងតែធ្លាប់ឬថាយើងត្រូវមាន21ថ្ងៃដើម្បីបង្កើតជាទម្លាប់ឲ្យមួយប៉ុន្តែប៉ះសិនមកយើងចង់ឲ្យទម្លាប់មួយថ្មីគឺមិនមែនត្រឹមតែ21ថ្ងៃវាត្រូវតែជាអ្វីមួយដែរជាផាតនៃអត្តសញ្ញាណឬ identity របស់យើងហ្នឹងអញ្ចឹងវាត្រូវការពេលរាប់ខែ មួយឆ្នាំពីរឆ្នាំបីឆ្នាំក៏អាចថាបានដែរដូចចំពោះខ្ញុំដែលថាខ្ញុំនិយាយមួយហ្នឹងគឺថាមួយឆ្នាំគឺថាខ្ញុំរោគអវ័យមួយឬក៏ពីរអញ្ចឹងចុះដែលថាខ្ញុំ obsess ហើយខ្ញុំផុត100%ខ្ញុំ try នឹង out 100%ហ្មងអញ្ចឹងដោយសារហេតុនោះហ යි វាខ្លះជាអវ័យមួយថា ខ្ញុំឃើញតាតុងពីលັດផលនៃការផ្លាស់ប្តូរមួយដែលល្អសម្រាប់ខ្លួនខ្ញុំហើយមិនធំតែប៉ុណ្្នឹងគឺថាវាផ្លាស់ប្តូរតាតុងពីអតៈសញ្ញាខ្ញុំផ្ទាល់ព្រោះថាដោយខ្វូតមួយដែលថាគេនិយាយអញ្ចឹងគឺថាប៉ិសិនបាទយើងអត់ខ្មាស់ខ្លួនឯងពីមនុស្សម្នាដែលថាយើងជាក្នុងរយៈពេលមួយឆ្នាំមុនអញ្ចឹងគឺថាយើងអត់លូតលាស់លឿនទេអញ្ចឹងការដែលយើងចង់លូតលាស់ហើយលឿនគឺថាយើងត្រូវមាន focus ឲ្យច្បាស់លាស់យើងត្រូវបដោតឲ្យច្បាស់លាស់ ថាយើងអាចដោះស្រាយតទៅពីបញ្ហាក្នុងជីវិតយើងទាំងអស់ក្នុងរយៈពេលតែប្រហែលថ្ងៃឬប្រហែលខែប៉ុន្តែបើសិនបាទយើងផ្ដោតទៅលើអូខេមួយឆ្នាំខ្ញុំធ្វើឲ្យល្អអ வை មួយ ផ្នែកមួយក្នុងជីវិតរបស់ខ្ញុំអញ្ចឹងទៅហើយប៉ាកែខាងហ្នឹងអញ្ចឹងពេលដែលឆ្នាំក្រោយពេលយើងចាំប្រាំផ្ដោតទៅលើបញ្ហាមួយថ្មីគឺជំងឺយើងមានឆ្នាំមុនក៏វាជាអ្វីមួយដែលបង្កើតជា compound effect ឬក៏ជាអ្វីមួយដែលជួយធ្វើឲ្យជំងឺយើងដើរទៅមុខហ្នឹងឲ្យវាកាន់តែធ្ងន់ឬក៏កាន់តែលឿនផងដែរដូចចំពោះខ្ញុំផ្ទាល់ក៏វាមានបញ្ហាជាច្រើនទៀតដែរតែថាខ្ញុំចង់ដោះស្រាយហើយក៏មានទម្លាប់ផ្សេងៗទៀតដែរដូចជាការសមាធិអីអញ្ចឹងដែរតែថាខ្ញុំចង់បកកែព្រោះថាទាំងអស់ហ្នឹងគឺថាខ្ញុំ ធ្វើខ្ញុំធ្លាប់ធ្វើវាប៉ុន្តែវាមិនមែនជាអវ័យមួយថាខ្ញុំចេះស៊ីจําរូវប៉ុន្តែខ្ញុំអាចធ្វើនៅអវ័យរອບរយមុខក្នុងពេលតែមួយអញ្ចឹងខ្ញុំត្រូវតែ prioritize អញ្ចឹងជំហានគឺមួយមួយសិនមកព្រោះថាយើងមើលមកពេលខ្លះគឺថាមួយជំហានវាអាចតិចមែនប៉ុន្តែបើសិនបើមួយជំហានហ្នឹងវាទេពីមួយឆ្នាំទៅមួយឆ្នាំគឺថាយើងនៅតែដាទៅមួយជំហានមួយជំហានទៀតគឺថាវាច្រើនណាស់អានេះបើសិនខ្ញុំក្លែកមើលក្នុងរយៈពេល10ឆ្នាំហ្នឹងមើលមកខ្លួនឯងអូ តាមពិតខ្ញុំដើរពីមួយច្រវមួយច្រវហ្នឹងរហូតគឺថាវាជាអវ័យមួយដែលថាវាល្អខ្ញុំអត់បង្កើតដប់20ទៅលាប់នៅក្នុងមួយឆ្នាំហ្មែនប៉ុន្តែក្នុងរយៈពេល10ឆ្នាំហ្នឹងគឺថាវាមានអវ័យដែលថាខ្ញុំចាប់ផ្ដើមឃើញមានការផ្លែប្រែប្រួលដែលថាវាជួយខ្ញុំពីមួយឆ្នាំទៅមួយឆ្នាំដែលថាវាបន្តទៅមុខទៀតហើយវាជួយខ្ញុំឲ្យមកដល់ថ្ងៃនេះហ្នឹងអញ្ចឹងគឺថាចំហ៊ានមួយមួយប៉ុន្តែមួយមួយឲ្យជាប់គឺវាប្រសាជាង ដារម្ដង10ចិញ្ចៀនហើយឈប់ដារ7 8ឆ្នាំទៀតឬក៏ឈប់ដារប្រហែលខែអញ្ចឹងអញ្ចឹងពេលខ្លះការដែលយឺតប៉ុន្តែវាមានភាពជួបល្អតក៏វាបង្កើតនៅការវិវត្តដែលធំពេលដែលយើងបន្តទៅមុខរហូតក្នុងរយៈពេលវែងអញ្ចឹងហើយមួយទៀតគឺថាមួយឆ្នាំវាអាចលឿនប៉ុន្តែមួយឆ្នាំគឺក៏មិនលឿនដែរគឺវាមានរយៈពេលច្រើនមែនតើអ្នកថាយើងអាចយកមកប្រើដើម្បី លូតលាស់ខ្លួនឯងបសិនបើមួយឆ្នាំហ្នឹងគឺថាតែមួយថ្ងៃយើងចំណាយពេលតែ10នាទីឬក៏30នាទីឬប្រម៉ោងពីមួយថ្ងៃទៅមួយថ្ងៃគឺថាច្រើនណាស់ដល់ថាយើងអាចវិវត្តទៅតាមពីជំនាញឯងមួយអញ្ចឹងយើងចាប់ផ្ដើម conscious តទៅពីការវិវត្តរបស់យើងតាអ வை ទៅដល់ថាយើងឲ្យតម្លៃនឹង priority នៅឆ្នាំនេះដែលយើង commit ដើម្បីធ្វើឲ្យខ្លួនយើងក្លាយជាមនុស្សល្អដែរតាមបភាសាអញ្ចឹងផ្ដោតទៅលើមួយច ਿਹ ញ្ញមួយច ਿਹ ញ្ញព្រោះថាបើយើង ដាល់មួយចំហៀនយើងអត់មើលយើងឈោះ lain ថាពេលខ្លះធ្លាក់ក្លុកអីទៅហ្អេយើងអត់អាចថាយើងដាល់ទៅមុខចឹងទៅយើងមើលទៅលើចេះគឺគ្រោះថ្នាក់អីទៅហ្អេយើងត្រូវមើលនៅមុខយើងយើងត្រូវមើលខាងក្រមយើងជួនអីអញ្ចឹងមួយចំហៀនហ្នឹងយើងដាល់យើងចាប់ដើមមើលច្បាស់ក្នុងរយៈពេលមួយឆ្នាំមួយឆ្នាំឆ្នាំហ្នឹងអញ្ចឹងពេលដែរពេលបន្តទៅមុខទៀតប្រហែលឆ្នាំក្រោយអ្នកបងប្អូននឹងឃើញ ភ <mí> ាពផ្លាស់ប្តូរច្រើនមែនតើអញ្ចឹងនេះជាការចែកមែកផ្ទាល់ខ្លួនតាក់ទងពីអវ័យដែលខ្ញុំເຄີຍដាក់តំពិការប្រែប្រួលភាពផ្លាស់ប្តូរនៅក្នុងជីវិតខ្ញុំយោរយៈពេល10ឆ្នាំហ្នឹងខ្ញុំសង្កេតថាវាបង្ហាញតាក់ទងពី idea ផ្សេងៗទៀតដែលថាអ្នកទាំងអស់គ្នាអាចយកមកដើម្បីកិត្តគូតាក់ទងពីជីវិតរបស់យើងជាភាសាធ្វើឲ្យជីវិតយើងឯកានបផ្សាហ្នឹងអញ្ចឹងអរគុណម្ដងតែក្នុងការស្ដាប់ episode នេះ បងប្អូនអ្នកទាំងគ្នាចូលចិត្តស្ដាប់រៀនរួច podcast អ្នកទាំងគ្នាអាច support រៀនរួច podcast នៅក្នុង Patreon community របស់ខ្ញុំនៅក្នុង www.patreon.com/monipetily អញ្ចឹងអរគុណមែនតើក្នុងការ support ទាំងអស់ព្រោះថាការ support នៅក្នុង Patreon នេះគឺវាជាអ្វីមួយដែលជំរុញរៀនរួច podcast ក្នុងការបន្តទៅមុខផងដែរអញ្ចឹងអរគុណអ្នកទាំងគ្នាមែនតើក្នុងការស្ដាប់ episode នេះអញ្ចឹងចាំជួបគ្នាថ្ងៃក្រោយក្នុងអំឡុងពេលនេះអព្ភវត្តខ្លួនជានិច្ច